បាទជំរាបសួរមអ្នកសិក្សាបាទស្វាគមន៍មកកាន់ Channel កំសាន្ត99នៅថ្ងៃនេះមអ្នកសិក្សានឹងរៀនបន្តទៀតនៅប្រយោគទូទៅជាភាសាអង់គ្លេសចំនួន10ប្រយោគបាទអញ្ចឹងសូមរៀនអានជាមួយខ្ញុំទាំងអស់គ្នានៅថ្ងៃនេះខ្ញុំដាក់ថា general sentences ប្រែខ្មែរថាប្រយោគទូទៅបាទប្រយោគលេខ1នេះគឺយើងសិក្សាអំពីនេះគឺពាក្យ tired នឿយហត់ណាអញ្ចឹងយើងសូមបកប្រែអានទាំងអស់គ្នា I'm tired and I want to go to bed. Okay? I'm tired and I want to go to bed. នេះប្រែថាខ្ញុំនឿយហត់ Okay? ហើយខ្ញុំចង់ចូលទៅគេងបាទខ្ញុំចង់ចូលដេកអីចឹងទៅណាអញ្ចឹងអង់គ្លេសយើងអានថា I'm tired and I want to go to bed ខ្ញុំនឿយហត់ហើយខ្ញុំចង់ចូលគេងបាទឬក៏ចូលដេកអញ្ចឹងពាក្យ tired នេះប្រែថានឿយហត់ហើយពាក្យ want នេះចង់go to bed នេះចូលគេងឬក៏ចូលដេកណាអូខេទៅប្រយោគទី2ប្រយោគទី2យើងសិក្សាអំពីclear ដែរបាទ we want every child to be happy okay បាទ we want every child to be happy មានន័យថាពួកយើងចង់ឲ្យក្មេងៗគ្រប់គ្នាសប្បាយរីករាយបាទអញ្ចឹងកន្លែងពាក្យនេះគឺ want ចង់ហើយ every child បាទ every child នេះប្រែថាក្មេងៗគ្រប់គ្នា happy នេះសប្បាយបាទអញ្ចឹង we want every child to be happy ពួកយើងចង់ឲ្យក្មេងគ្រប់គ្នាសប្បាយរីករាយបាទសូមបន្តទៅលើកបន្តទៀត Okay my friend hasn't got much money okay my friend hasn't got much money មានន័យថាប្រែខ្មែរថាមិត្តភ័ក្តិរបស់ខ្ញុំមិនមានលុយច្រើនទេអញ្ចឹងកន្លែងនេះគឺ friend មិត្តភ័ក្តិhasn't got នេះប្រែខ្មែរថាមិនមាន hasn't got អូខេមិនមានហើយ much money money លុយ much money លុយច្រើនអញ្ចឹង my friend hasn't got much money មានន័យថាមិត្តភ័ក្តិរបស់ខ្ញុំមិនមានលុយច្រើនទេអូខេបន្តទៀត I never have holidays in Cambodia កន្លែងនេះគេប្រែថាខ្ញុំមិនដែលមានថ្ងៃជប់សម្រាកទេនៅក្នុងប្រទេសកម្ពុជាអញ្ចឹងពាក្យ never នេះប្រែថាមិនដែលឬក៏មិនធ្លាប់ណា never ហើយពាក្យ have មាន holidays ថ្ងៃជប់សម្រាក Cambodia ប្រទេសកម្ពុជាណា I never have holidays in Cambodia បាទខ្ញុំមិនដែលមានថ្ងៃជប់សម្រាកទេក្នុងប្រទេសកម្ពុជាអូខេបន្តទៀត She enjoys looking after children អូខេនេះគេប្រែថានាងចូលចិត្តមើលថែរក្សាក្មេងៗបាទចូលចិត្តមើលក្មេងៗបាទអញ្ចឹង enjoy នេះប្រែថាចូលចិត្ត enjoy បាទ enjoy ហើយ looking after នេះមើលថែរក្សា look after children children នេះក្មេងៗ She enjoys looking after children នាងចូលចិត្តមើលថែរក្សាក្មេងៗមើលក្មេងណាយកបន្តទៀត My daughter speaks lots of languages ប្រែថាកូនស្រីរបស់ខ្ញុំនិយាយភាសាបានច្រើនបាទអូខេ daughter នេះប្រែថាកូនស្រី daughter ហើយ speaks និយាយហើយ lot of នេះច្រើន lots of ច្រើនណាយើងមិនបាច់ដាក់យើងប្រើ s ឡើងនេះមក lots of ច្រើន lots of ឬក៏ lot of languages នេះភាសា languages អូខេMy daughter speaks lots of languages កូនស្រីរបស់ខ្ញុំនិយាយបានច្រើនភាសាទៀតបាន You must be here before 8 o'clock អូខេកន្លែងនេះគឺកាតព្វកិច្ចណា must ត្រូវតែ here នៅទីនេះមកដល់ទីនេះ before នេះមុនពេលបាទ8 o'clock ម៉ោង8អញ្ចឹងអ្នកត្រូវតែមកដល់កន្លែងនេះមុនពេលម៉ោង8បាទអ្នកត្រូវតែមកដល់ទីនេះមុនម៉ោង8បាទជាកាតព្វកិច្ចណា You must be here before 8 o'clock អូខេតបទៀតបាទ None of the keys would open the door គេថាអត់មានសោ
nè mình miên sao mùi nà rồi có miên sao ai bao tùy bàn tê bà ọt miên sao bao tùy bàn tê rồi có mình miên sao na ai đừng bao tùy bàn tê chân none of the key nó cứ ọt miên sao mùi nà tế miên sao tế bà năn ní miên none of the key đó mà này thật miên sao tê đấy rồi miên sao ai bao tùy bàn tê vụt ít bài thả ai và rồi còn nâng I open นี่คือบ่าย door ทวีใช่ไหมท่า none of the keys would open the door มันมีน sound น่าอาจบ่ายทวีบานเตะป่ะโอเคเติมมันตอบติด you always make too many mistakes โอเคจังเนี่ยแต่บังเกิดកំហុសយ៉ាងច្រើនបាទកំហុសច្រើនមែនតែម្ដងអញ្ចឹង too many នេះគឺច្រើនខ្លាំងណាច្រើនអត់កណនី too many ច្រើនមែនតែហើយ mistake នេះកំហុសណា always តែហើយ make បង្កើត you always make too many mistakes អ្នកតែបង្កើតកំហុសយ៉ាងច្រើនបាទអូខេប្រយោគចុងក្រោយ the plane stops for an hour at Phnom Penh នេះគេប្រែថាវាយើងជិះយន្តហោះណាគឺអ្នកបម្រើគេតាមយន្តហោះ attendant គេនិយាយថាយន្តហោះហ្នឹងនឹងចុះចត1ម៉ោងទៀតនៅទីក្រុងភ្នំពេញអញ្ចឹងគេនិយាយប្រាប់យើងថា the plane stops for an hour at Phnom Penh មានន័យថាយន្តហោះនឹងចុះចតរយៈពេល1ម៉ោងទៀតនៅទីក្រុងភ្នំពេញអូខេអញ្ចឹង stop នេះប្រែថាឈប់បណ្ដាយើងប្រែចតហ្នឹងណាហើយ plan យន្តហោះហើយ for an hour គឺរយៈពេល1ម៉ោងភ្នំពេញហ្នឹងគឺទីក្រុងភ្នំពេញអូខេអញ្ចឹងខ្ញុំសូមអានឲ្យម្ដងទៀតបាទ general sentences I'm tired and I want to go to bed we want every child to be happy my friend hasn't got much money I never have holidays in Cambodia she enjoys looking after children my daughter speaks lots of languages you must be here before 8 o'clock. None of the keys would open the door. You always make too many mistakes. The plane stopped for an hour at Phnom Penh. Okay អញ្ចឹងសូមម្ដងទៀតអនុវត្តខ្ញុំម្ដងទៀតបាទនឹងប្រែខ្មែរណា Okay General sentences ប្រយោគទូទៅ I'm tired and I want to go to bedខ្ញុំនឿយហត់ហើយខ្ញុំចង់ចូលដេក We want every child to be happy បាទនេះយើងអានថា chill បាទមិន child ទេ chill We want every child to be happy មានន័យថាពួកយើងចង់ឲ្យក្មេងៗគ្រប់គ្នាសប្បាយរីករាយ My friend hasn't got much money និយាយថាមិត្តភ័ក្តិរបស់ខ្ញុំមិនមានលុយច្រើនទេ I never have holidays in Cambodia ខ្ញុំមិនដែលធ្លាប់មានថ្ងៃជិតសម្រាប់ក្នុងប្រទេសកម្ពុជាទេ She enjoys looking after children នាងចូលចិត្តមើលថែរក្សាក្មេងៗ My daughter speaks lots of languages កូនស្រីរបស់ខ្ញុំនិយាយភាសាបានច្រើន You must be here before 8 o'clock អ្នកត្រូវតែនៅទីនេះមុនពេលម៉ោង 8 None of the keys would open the door មិនមានសោណានឹងអាចបើកទ្វារបានទេ You always make too many mistakes អ្នកតែងតែបង្កើតកំហុសយ៉ាងច្រើន The plane stops for an hour at Phnom Penh យន្តហោះនឹងចុះចតរយៈពេល1ម៉ោងទៀតនៅទីក្រុងភ្នំពេញអូខេអញ្ចឹងមេរៀននេះខ្ញុំសង្ឃឹមថាមិត្តអ្នកសិក្សានឹងអាចអានបន្ថែមទៀតនៅពង្រឹងសមត្ថភាពផ្នែកអានឬក៏សិក្សាពាក្យបន្ថែមទៀតបាទអាចជ្រាវជ្រាវពាក្យបន្ថែមទៀតនៅក្នុងមេរៀននេះបាទរៀនអានដដែលទៅបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងពេញចិត្តនៅវីដេអូនេះសូមជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗបន្តទៀតពី Channel កំសាន្ត99បាទ
អរគុណជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀតបាទសូមជូនពរឲ្យមិត្តអ្នកសិក្សាបាទឆាប់ចេះអានចេះនិយាយនិងចេះប្រើប្រាស់ភាសាអង់គ្លេសបាទអរគុណជម្រាបលា